អូខេនេះគឺជារថយន្ត MG XI ស្រីឆ្នាំ2024ដែលធ្វើតេស្តសុវត្ថិភាពបានរហូតដល់កាយ5ពេញបឹបតែម្ដងអ្នកនាងអញ្ចឹងចង់ដឹងថារថយន្តមួយនេះមានសមត្ថភាពហើយនឹងអីពិសេសខ្លះតោះយើងតាមដានវីដេអូនេះទាំងអស់គ្នាចឹងសម្រាប់រថយន្ត MG XI ស្រីឆ្នាំ2024នេះគឺបានមកដល់ស្រុកខ្មែរយើងហើយជាមួយនឹង performance ក៏ដូចជាប្រព័ន្ធសុវត្ថិភាពគឺមួយអែមតែម្ដងអញ្ចឹងជាដំបូងខ្ញុំចង់និយាយពី spec ឡាននេះទៅមុនសម្រាប់ម៉ាស៊ីនរបស់ឡាននេះគឺមានចំណុះ 1.5 លីត្រ 4 ស៊ីឡាំងជាប្រភេទម៉ាស៊ីន TDI គឺមានពាក្យពេញថា Turbo Charge Direct Injection ដែលជាបច្ចេកវិទ្យាចុងក្រោយរបស់ម៉ាកយីហោអង់គ្លេសមួយនេះមិនត្រឹមតែប៉ុណ្ណោះពាក្យខាងដើមគេក៏មិនន័យថាម៉ាស៊ីនឡាននេះក៏ភ្ជាប់មកជាមួយនឹង Turbo Charge ដែរដើម្បីជំនួយដល់ម៉ាស៊ីនក្នុងការ burn កម្លាំងឲ្យកាន់តែខ្លាំងដែលមានទិន្នផលកម្លាំងសរុបរហូតដល់162 power 5500 rpm និងមានកម្លាំងរមួល250 Newton m ហើយចំពោះការធ្វើដំណើរទៅតាមដងផ្លូវរថយន្តមួយគ្រឿងនេះគឺអាចប្រើល្បឿនស្ទុះពី0ដល់100ចាយពេលជិត10 second ហើយនឹងអាចបខំឲ្យម៉ាស៊ីនជាមួយនឹង turbo រួមកម្លាំងគ្នាប្រឹងមកអស់ដៃតែម្ដងអាចជន់បានរហូតដល់190 km ក្នុង1ម៉ោងអូខេអញ្ចឹងសម្រាប់រូបរាងរបស់ model MG មួយគ្រឿងនេះគឺមានភាពស្រស់ស្អាតទាក់ភ្នែកតែម្ដងហើយជាពិសេសគឺទៅលើជាគៀងខាងមុខ Full LED ចំនួន4គ្រាប់សងខាងតែម្ដងហើយនៅក្នុងនោះក៏មានបច្ចេកវិទ្យា auto headlight ដែលជួយឲ្យពន្លឺដែលជះចេញទៅនឹងគឺអាចរេតាមកង់ដោយស្វ័យប្រវត្តិទៀតផងហើយបន្ថែមពីនេះគេក៏មានបំពាក់នៅភ្លើង LED daytime រួមទាំងភ្លើងសញ្ញោបដិញជាប្រភេទ LED រាងប្រឈមគូទៀតផងហើយទៅលើប៉ាណារបស់ឡាននេះក៏ភ្ជាប់មកជាមួយនឹងពាក្យ trophy ដែលបញ្ជាក់ពី model option របស់ MG XI ហើយពាក្យនេះបើតាមបកប្រែជាភាសាខ្មែរយើងមានន័យថាពានរង្វាន់ឬក៏បញ្ជាក់ពីជ័យជំនះអីមួយហើយសម្រាប់ផ្នែកខាងក្រោយក៏ជាប្រភេទ stop full LED ផងដែរហើយអីដែលគួរឲ្យចាប់អារម្មណ៍នោះគឺទៅលើរន្ធបំពង់ស៊ីម៉ាំងគឺមានរហូតដល់2ហើយនេះជាការ design បែបពណ៌របស់ MG មួយទៀតចាហើយកលេសមកផ្នែកចំហៀងវិញម្ដងទៅលើយ៉ាន់កង់នេះគឺមានទំហំ18 inch design បែបចំណុចពេជ្រផ្សំចេញពីសារធាតុ alloy អញ្ចឹងសម្រាប់ទំហំឡាននេះគឺមានប្រវែង 4.6 ម៉ែត្រ ទទឹង 1.8 ម៉ែត្រ ហើយកម្ពស់គឺ 1.6 ម៉ែត្រ ហើយសម្រាប់គម្លាតកង់មុខក្រោយវិញគឺមានប្រវែង 2.7 ម៉ែត្រ ហើយចង់បញ្ជាក់បងប្អូនបន្តិចថាសម្រាប់ឡានប្រភេទនេះគឺជា SUV អញ្ចឹងប្រវែងទទឹងផ្នែកខាងមុខវាតូចផ្នែកខាងក្រោយបន្តិចត្រឹម11 មីលីម៉ែត្រប៉ុណ្ណោះឥឡូវយើងចូលមកដល់ផ្នែកខាងក្នុងវិញម្ដងអញ្ចឹងចូលមកដល់ក្នុងឡាននេះខ្ញុំមានអារម្មណ៍ថាយើងភាពស្និទ្ធស្នាលទេព្រោះថាការតុបតែងមើលទៅយើងសាមញ្ញតែស្អាតហើយចំណុចដែលខ្ញុំចាប់អារម្មណ៍ខ្លាំងនោះគឺទៅលើប៊ូតុងក្រហមមួយដែលមានពាក្យថា Super Sport នៅលើដៃចង្កូតនេះហើយបើតាមការយកឃើញរបស់ខ្ញុំវាប្រហែលជាអាចប្រើសម្រាប់ពេលលេងល្បឿនលឿននេះជាដើមហើយក្រៅពីនេះចំពោះផ្នែកខាងក្នុងគេក៏បានបំពាក់ជាមួយនឹងដំបូល sunroof ដែលអាចបិទបើកទៅក្រោយបានហើយកៅអីនេះក៏ជាប្រភេទស្បែកដែរដែលអាចបញ្ជាបាន6របៀបជាប្រភេទ electronic ហើយក៏មានអេក្រង់សម្រាប់មើលកុងទ័រនិងអេក្រង់កំសាន្តបែងចែកដាច់ពីគ្នាតែម្ដងហើយអាចភ្ជាប់ជាមួយនឹងមុខងារ Android Auto ក៏ដូចជា Apple CarPlay ជាដើមហើយបន្ថែមពីនេះគេក៏បានបំពាក់ជាមួយនឹងរថសារ USB-C រហូតដល់4ដោយ2នៅផ្នែកខាងមុខ2ទៀតគឺនៅផ្នែកខាងក្រោយអញ្ចឹងសម្រាប់មុខងារសុវត្ថិភាពរបស់ MG XI 2024នេះគឺបានបំពាក់មកឡើងមកកំភ្លុះកំភ្លាតែម្ដងនិយាយរួមគឺមកជាសំណុំ MG Pilot ហើយមុខងារទាំងនោះគឺមានដូចជា blind spot recross traffic alert intelligent high bound assist lane keeping assist និង lane departure ប្រព័ន្ធហ្វ្រាំង ABS និង ABD ហើយប្រព័ន្ធហ្វ្រាំង Active Emergency Braking ដែលជាមុខងារចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិនៅពេលមានឧបសគ្គនៅផ្នែកខាងមុខដូចជាអ្នកថ្មើរជើងនិងអ្នកធ្វើដំណើរតាមដងផ្លូវម៉ូតូឡានអីជាដើមនិងមានពងសុវត្ថិភាពចំនួន6គ្រាប់ជុំវិញឡានតែម្ដងហើយនៅមានមុខងារសុវត្ថិភាពជាច្រើនទៀតនិយាយរួម MG XI នេះគឺទទួលបានការធ្វើតេស្តសុវត្ថិភាពពី Euro NCAP ទទួលបានផ្កាយ5ពេញបឹបតែម្ដងហើយខ្ញុំធានាថាឡានណាដែលទទួលបានផ្កាយ5ពីការធ្វើតេស្តកម្មវិធី Euro NCAP គឺបើយើងនិយាយរឿងថាប្រព័ន្ធសុវត្ថិភាពខ្ញុំនិយាយថាមកអែមមកកំ plei តែម្ដងនិយាយរួមអត់ខ្វល់ថាប្រព័ន្ធសុវត្ថិភាពមានបញ្ហាអីទេបើទទួលបានផ្កាយ5អីហ្នឹងអញ្ចឹងអ្នកគ្នាបានដឹងហើយអំពីចំណុចពិសេសរបស់ MG XI ស្រីឆ្នាំ2024តើហើយអញ្ចឹងសម្រាប់ MG model មួយនេះវាមាន3ពណ៌ពណ៌សហើយនិងពណ៌ប្រាក់មួយទៀតគឺជាពណ៌ខ្មៅហើយខ្ញុំដឹងតំណឹងមកថាMG យកមកតែ30គ្រឿងទេសម្រាប់ស្តុបដំបងបើចង់កក់មុនអីបានមុនអីប៉ុន្តែបើថាកក់តាមក្រោយទៀតអ្នកគ្នាអាចតាក់ទងមកខ្ញុំបាននិយាយលេងទេអញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការទស្សនាវីដេអូនេះដល់ចប់ជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ